ការរស់នៅប្រចាំថ្ងៃនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតោងតែចេះមើលស្ថានភាពពីព្រោះថាហេតុការណ៍នឹងកើតឡើងដោយដឹកស្មានមិនដល់វាជាភូតហេតុឬក៏ជារឿងមិនល្អជាមួយនឹងអ្នកដទៃដែលកើតច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងបានថាក្នុងថ្ងៃហ្នឹងស្ថានភាពការងាររស់នៅប្រចាំថ្ងៃរបស់យើងមានភាពស្មុគស្មាញច្រើនឬក៏មិនល្អទេ អាចនឹងកើតហេតុការណ៍ណាមួយជាមួយអ្នកជិតខាងឬក៏អ្នកដែលទៅកន្លែងឆ្ងាយអញ្ចឹងណាបាទអញ្ចឹងនិយាយថាប្រយ័ត្នតិចចំពោះកិច្ចការងារប្រចាំថ្ងៃការប្រកបរបរការងារសត្វមនុស្សល្អតែមកសម្បូរមនុស្សតាមចាប់កំហុសនឹងបង្កបញ្ហាអញ្ចឹងថ្ងៃហ្នឹងអត់មានអ្នកល្អមករាប់អានជាមួយទេមានតែមនុស្សចាំចាប់កំហុសឬក៏ចង់ច្នានឈ្នានីសឬចង់ផ្សេងផ្សារអញ្ចឹង យើងដឹងហើយគួរតែប្រចាំប្រចាំមែនតើការធ្វើចំនួនជួញដូរដល់ប្រកបរកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងបោះទុនរកស៊ីធំដុំនោះទេជាពិសេសគឺយកទៅលេងល្បែងស៊ីសងនាំជោគបំណុលពេញខ្លួនអញ្ចឹងយើងត្រូវប្រចាំមែនតើបញ្ហាស្នេហាប្រសិទ្ធក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខ នឹងកំពុងស្រស់ស្រួលគ្នាល្អប្រពៃអញ្ចឹងអាចនឹងបញ្ហាផ្សេងផ្សេងតែចំពោះបញ្ហាគ្រួសារស្នេហាគឺល្អប្រសើរធម្មតាទេបាទជាចុងក្រោយនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំឆ្លូវដែលរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមឲ្យ ខមមិនលេខ161 6 6សៀវិដេអូនេះចេញសរសេរលេខ11 6ស្លៀកពាក់សម្លៀកបំពាក់ពណ៌ក្រហមនៅថ្ងៃស្អែកនេះដើម្បីកាត់ឆុងលើករាសីឲ្យលោកអ្នកកែប្រែពីគ្រោះទៅជាលាវិញសូមឲ្យសំណាងល្អគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាបន្តអំពីឆ្នាំនេះទៅគឺចូលទៅដល់ឆ្នាំខាបាទយើងសូមបងប្អូនរងចាំស្ដាប់ដូចតទៅ បាទឥឡូវឈានចូលមកដល់ឆ្នាំខាលបាទឆ្នាំខាលថ្ងៃនេះឃើញថាល្អរាសីឆ្នាំខាលបងប្អូននៅកើតឆ្នាំខាលក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតតែម្ដងបាទហើយលេខសំណាងបន្ថែមពីលើរាសីខ្ពស់នឹងទៀតគឺលេខ7 6បូកជាមួយនឹងសម្លៀកបំពាក់ដែលនាំឲ្យមានសំណាងមានរទ្ធីដែលជះបារមីគេខ្លោបខ្លាចទៀតនោះគឺពណ៌ស្វាយបាទ បាទលេខសំណាងបំពេញកៅមួយហើយពណ៌ដែលនាំសំណាងបន្ថែមទៀតគឺពណ៌ស្វាយអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំខាលនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់បាទតែកុំភ្លេចសូមខមមិនលេខ7 6ហើយស្លៀកសម្លៀកបំពាក់ពណ៌ស្វាយដើម្បីបន្ថែមដែលជះបារមីឲ្យអ្នកផងមើលមកមានបារមីខ្លោបខ្លាចដូចគេមើលមកឃើញពលឺឬក៏ឃើញយើងមើលទៅស្រស់ស្អាតគេនឹងមានភាពខ្លាចឲ្យញើតរបស់យើងតែម្ដងបាទ ខ្លះញើតយើងអញ្ចឹងយើងកំមិនបំពេញកៅមួយហើយនឹងវាពាក់ពណ៌ស្វាយនៅថ្ងៃស្អែកនេះសង្ឃឹមថាបងប្អូននឹងប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នានៅក្នុងថ្ងៃស្អែកនេះគឺជាថ្ងៃដែលបងប្អូនសម្រេចការងារបានច្រើនតទៅជាមួយនឹងការងារប្រចាំថ្ងៃការងារមន្ត្រីរាជការឬក៏នាយកស្ដីលក់ដូរអ្វីៗគឺតែងតែបានសម្រេចដូចសេចក្តីប្រាថ្នាបាទអញ្ចឹងសូមមើលតាមដានសម្រាប់ដូចតទៅ ឆ្នាំខាលសម្រាប់បងប្អូនដែលកើតឆ្នាំខាលធាតុឈើពងយៈស្រីថ្ងៃនេះរាសីខ្ពស់ត្រដែតត្រដឹងតែម្ដងបាទឆ្នាំខាលថ្ងៃនេះមានហុងស៊ុយល្អជាងសាមញ្ញការរស់នៅក្នុងអំឡុងពេលនេះលោកអ្នកត្រូវតែប្រយ័ត្នប្រយែងទៅលើបញ្ហាការងារប្រាក់កាសដែលសារមានចន្លោះប្រហោងជាច្រើន អញ្ចឹងមិនថាអ្នកមានរាសីខ្ពស់ក៏ដោយតែយើងត្រូវប្រុងប្រយ័ត្នឲ្យមែនទែនទៅលើបញ្ហាការងារប្រាក់កាសព្រោះបើពេលណាបើសិនណាជាយើងធ្វើការងារហ្នឹងទុកចោលមិនបានល្អក៏មិនបានផលល្អវិញដែរហើយចំណាយប្រាក់កាសបើយើងខ្ជិះខ្ជាចាយមិនដឹងទិសដំបន់ឬក៏ចាយលុយខុសខ្ទង់ច្រើនគឺវាធ្វើយើងចំណាយអស់លុយចោលអត់ប្រយោជន៍បាទសម្រាប់អ្នកដែលកើតឆ្នាំខាលរាសីខ្ពស់តែត្រូវប្រុងប្រយ័ត្នដែរ ចំណែកការងាររស់នៅប្រចាំថ្ងៃយើងចង់និយាយពីការងារដែលធ្វើការរងថ្ងៃណាបាទដោយសារដួងចិត្តរិស័យរបស់លោកអ្នកខ្ពស់ម្ល៉ោះហើយផ្ដល់ផលល្អសម្រាប់លោកអ្នកសម្រុកការងារបានហើយពីព្រោះថាផលតែងឆ្លើយតបក្រាន់ចិត្តីក៏ក្តៅត្រឡប់មកវិញ
bà cha nghĩ về trăm ngày ngày nấy đã lục nẹt rồi đặt vừa nút cua vừa hài tới bà bị để xây cái vùng lãng anh chẳng ngờ dân tây lại ná có kê từ tua đặt tiếc rồi có cái dồi prom công tra rồi có vừa ấy muối cứ phơi mọt dân anh như vậy bàn thà nhưng mềm nại bà ngày nấy bà đặt ngày sáng trăm dân cực tiền sau đó đặt vừa chấm nuôi chuyển đô bà chỉ nạp được còn một đợt bò độc xì vinh chuyển đô được ngày nấy mình tha ca chuyên tì chất tùy ngài tê sẽ kết đây sẽ kết đồng rộng bình ý đòi ai promo phô phô cho bà tèo vinh của chất tí cọ khách đài bà mình tha bằng phô chuyên tì chuyên trốn rư cọ dương tự thua với mùi tê cứ tăng tập bàn phô màu vinh chất tí cọ chất xâm rạp nè để các chạm khá bánh hà sân hà cũng là cổ mông mình trở chú lụng bên tự lưu rương ca mạc côn chú lô khuôn đọ lệnh ruột nòm túc sau đó thằng ngày kia khẳng mộng được tì bà mặt thà dường lùng luôn được có sẵn lạnh nhận nà tế chúng ta có mong có lòng nông dường có mặt đàn mặt đói ai ca đại dương phương bà hê chạy lùi từ lưu rừng năng trả nơi có bóng plan trọng sắp mặt được có lùng luôn đất xa kia chẳng bếch mặt thà bóng mặt thà sẵn tế dường cua ta chết bà chạy bà chạy nhà mẹn tên bà nằm khá để xây cú ta nơi tầm miền ca bóng bình dạch tầm mạng tên bà ní xâm rạp nẹ đại cao chân nằm khá bà chỉ trong cơ ní xâm rạp bóng bóng đại cao chân nằm khá xong cùng phía xa video đi mối đã lấy bóng bóng càng mối hay nông bó xoái cứ chụp bó đại dưới liệp vẹt tự thư ca đi cơ tên đại dưới xa ca với nơi thằng ngày xảy đến cứ chụp bó nông hông suy bó nông xâm náng miền đất thí đại chết chứ nè ọ miền sở trời nẹ thong mưa mốc khóc khách ông nạch bà rầm mây đập bỏ dư bà chẳng bình chấp đi chân nằm khá được khăn ông thằng ngày ní ở bên ní cơ sông bình to tư chân nằm thoát bình to thiệt bà sông ạ quân bà xâm ra bóng phô đài cá nơi chân nằm thoát bà chân nằm thoát để xây nơi thằng ngày xa ai cứ khu buồn trọt đài tầm đòn bình thái mầm phí để xây khu buồn nơi tới kỷ lục nằm mình lê xâm náng nằm bây chìa ca lược thực chất rư co chìa ca lược để xây nâng ai mơ mốc miền nằm nay giờ thì để che khăn khla cứ bàn thèm bàn thèm thì bàn chẳng lẽ nằm sầm nang rồi bỏ bóng phốn cứ bầm buồn hà bầm pel bàn bầm buồn hà bầm pel sầm cầm bàn lấy bầm buồn hà bầm pel hay được ngày sài ní sầm bóng phốn liệp bẹ nơi bỏ cả chúc rồi cả bỏ khmay bàn bỏ cả chúc rồi bỏ khmay nằm bay bàn thèm nơi để xây bàn thèm thì bàn thà để xây vẫn phù hơi ta vẫn trong thư ở miền đất ẩm nay để che nè xây mơ mốc dưỡng bên ẩm nạch tầm bật đoàn bên cả khóc khách ẩm nạch chết đào đọc bỏ dưỡng hay tờ nà mọt ná cứ mình kê nhuận nhuận hay được có dưỡng tên đi dây dầu vây môi tờ canh nạch đọc tấy cứ kê khách ẩm nạch dưỡng đoàn bạn cứ dưỡng đi dây dầu vây cứ kê prom tam đài đôi dưỡng dưỡng thật thì xây dưỡng khúc bốc chung môi nâng lê xâm náng hay nông bó nông xâm náng bằng thêm tích thua ở dưỡng mê đất thi để chết chết nèo ọc mê sẽ trời tăng lại tăng phuống hay bà cọp càng nghe vầy vầy bàn xâm rạch đôi sẽ kể đây bà thân hạ bàn chẳng xâm rộng chăn xâm nạp đôi tỏ tử chân nắm thọ xâm rạp bóng phá ôn đại ca chân nắm thọ thiết chứ bông mà nụ sầy để xây thang anh đi làng khắp bùa lúc nãy trở bàn đã thông chưa tục chất nâng phá đó ca sạch xá rứa đầm làng thân nạ bàn tài khăn nông nốt có miên mà nụ sạch trọp rứa nãy cho chất bà ẩm nà cho đầm lúc bằng biên khá đài tại mình miên chỉ bánh hà vầy nụ tế cứ lúc nãy ai đọc sáy nâng ca nghe tặng ổn nụ bàn bà chỉ nãy bà cọp một rộp bò rộp xì vinh bà châm nánh bàn mốc xong bà cọp tên nâng đàm tún đã bán đã chanh bà chân dừng cô thật vừa tới ngày nắng mình thay dừng chùm này tích bạn chẳng chẳng này chẳng được tập bạn chẳng tiệt để dựng đã tuần được ngày này hết nè bà bánh hát sinh hà cú sinh sửa sửa nâng chơi dô chất khní là ổn nà mình mình vây chơi thông đồng tê cả sẵn lành khní sẽ đồng mốt chơi dô chất khní mình mình khoai ngâm được khní vây nụ tê xâm rạp nẹ đại cát chẳng nằm thò bà chỉ trong cơ này có xâm sức tập bộ cháy sẽ đầy xua sẽ đầy cháy dùm mạng cơ đồ bóng phô đại cát chẳng nằm thò nơi thằng ngày sẽ nít xong bà cọp càng nghe vầy vầy bàn xâm rạch đôi sức đầy bất nà công phí xe video này mốt đã lấy bóng bốn hà bóng bấl hay nâng môn nâng tranh đầm nà bị bất tia từ này dưới kết ca vầy công phí xe liệp bẹp bò cả chút rưu cò bò khmai bạt bần tốp âm phí chẳng nằm thò này tới dương có chập đào bần tò tới chẳng nằm bà xâm ra bóng phô đại cao chân nằm ruông nơi ngày xảy ní cứ rì xây mình láng hay co mình chỗ đài bà cứ rì xây mặt chung
បាទសម្រាប់បងប្អូនដែលកើតឆ្នាំរួងនៅថ្ងៃស្អែកឫស្សីមធ្យមនេះគឺតែងតែប្រកបការងារអ្វីៗបានរលូនដោយសពមួយដងអញ្ចឹងតែអ្វីដែលពិសេសនោះគឺបងប្អូនត្រូវតែខមមិនលេខ374 734បាទសំទោសបាទ734ហើយសម្រាប់អំពាក់ពណ៌មាសបាទនៅថ្ងៃស្អែកហ្នឹងបាទខមមិនលេខ734គឺជាលេខនាំសំណាងហើយយើងស្លៀកពាក់ពណ៌មាសគឺជាពណ៌ដែលនាំងៅហេងបាទមិនថារិស័យមធ្យមអាចធ្វើឲ្យរិស័យយិនទៅជាល្អបាទវាល្អវាហូបពីមធ្យមទៅគឺល្អហើយបាទអញ្ចឹងកុំភ្លេច comment បីលេខ734និងស្លៀកសម្លៀកបំពាក់ពណ៌មាសមុននឹងចេញដំណើរទៅទីឆ្ងាយឬក៏ទៅចរចារឿងកិច្ចការអ្វីមួយដើម្បីសម្រេចនៅគោលបំណងរបស់យើងបាទបើសិនណាជាយើងមិនបានធ្វើដូច្នោះទេរិស័យរបស់យើងមធ្យមហើយតែយើងមិនបានថាបន្ថែមនៅរឹតអំណាចសង្កត់ទៅលើសត្រូវរបស់យើងឬក៏ទៅចរចាជាមួយដៃគូរបស់យើងឲ្យមានរិទ្ធិអំណាចឲ្យគេខ្លោបខ្លាចឬក៏មើលមកយើងមានដេចះល្អនោះទេគឺវាពិបាកក្នុងការដោះស្រាយរឿងហ្នឹងណាស់អញ្ចឹងបានសូមឲ្យបងប្អូនហ្នឹងខមមិនលេខ734និងស្លៀកសម្លៀកបំពាក់ពណ៌មាសដើម្បីនឹងទៅចរចាសម្រាប់នៅសក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកនេះបាទចឹងសូមរងចាំស្ដាប់ដូចតទៅបាទបងប្អូនដែលកាត់ឆ្នាំរួងបាទនេះនៅក្នុងថ្ងៃនេះដែរឆ្នាំរួងធាតុមាសពងទេវតាប្រុសរិស័យថ្ងៃនេះល្អមជ្ឈុំការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះបាទនៅក្នុងសប្តាហ៍នេះសម្រាប់បរិយកាត់ឆ្នាំរួងចាប់ផ្ដើមទទួលរងប៉ះពាល់ខ្លាំងមិនថាជាកិច្ចការងារឬសំបីតែសម្ពាធប្រកាសជាដើមក្រៅពីនេះសុខភាពនិងសក្តិស្នេហាក៏លេចចេញជាបញ្ហាមិនល្អដូចគ្នាបាទអញ្ចឹងនៅកាលឆ្នាំរោងនៅក្នុងថ្ងៃនេះដែរគឺមិនសូវល្អទេបាទអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នមែនទែនទាំងបញ្ហាសុខភាពទាំងតំណតំណងស្នេហាចំពោះកិច្ចការងារវិញបើមានឧបសគ្គហើយការពីមុនមកទទួលផលលំបាកក្នុងការដោះស្រាយពេលនេះបើព្យាយាមពុះពៀក៏តែងហុចផ្លែផ្កាដូចជាទីពេញចិត្តបាទនៅពេលដែលយើងមានបញ្ហាពីមុនមកយើងទើបនឹងមកដោះស្រាយគួរដោះស្រាយនៅថ្ងៃនេះក៏បានដែរបាទវាអាចនឹងផ្ដល់ផ្លែផ្កាឬក៏ជាដំណោះស្រាយមួយល្អសម្រាប់យើងនៅក្នុងថ្ងៃនេះអញ្ចឹងសង្ឃឹមថាអាចនឹងដោះស្រាយបាននៅក្នុងថ្ងៃនេះការធ្វើចំនួនជួញដូរអ្នកប្រកបរបរដកស៊ីជួញដូរមានការរីកលូតលាស់គួរសមម្ល៉េះហើយជាឱកាសល្អក្នុងការពង្រីកមុខរបរថ្មីឬបណ្ដាក់ទុនបន្ថែមព្រោះផ្លែផ្កាដែលទទួលបានតែងហិចមកវិញដូចសមប្រកបអញ្ចឹងនៅក្នុងការធ្វើចំនួនជួញដូរលោកអ្នកដាក់ទុនតិចច្រើនក៏ដោយគួរសម្លឹងមើលទៅលើមនុស្សឬក៏ទៅលើថវិការបស់យើងបើសិនណាជាការដែលយើងធ្វើរាល់ថ្ងៃហ្នឹងវាកើនបាទវាកើនចំណូលអញ្ចឹងយើងគួរតែដាក់ទៅតែក្នុងការដាក់យើងត្រូវប្រយ័ត្នប្រយែងមើលមនុស្សផងអ្នកខ្លះល្អតែមុនដំបូងទីក្រោយមកក៏មានបញ្ហាមកយើងអញ្ចឹងណាបាទចំណែកបញ្ហាសក្តិស្នេហាប្រុសស្រីកំពុងសុខដុមរមនានិងមានភាពផ្អែមល្ហែមគួរសមមិនជាបញ្ហាអ្វីទេនៅក្នុងថ្ងៃនេះបាទទោះបីនិយាយស្តីខុសឆ្គងបន្តិចបន្តួចក៏មិនសូវជាបញ្ហាដែរសម្រាប់អ្នកដែលកើតឆ្នាំរួមក្នុងថ្ងៃនេះបាទជាចុងក្រោយនេះក៏សូមជូនពរប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំរួមនៅថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេចแชร์វីដេអូនេះមួយដាក់លេខ734ហើយមុននឹងចេញដំណើរទៅជួបនរណាម្នាក់ឬក៏ប្រកបកិច្ចការងារអ្វីមួយសូមកុំភ្លេចស្លៀកសម្លៀកបំពាក់ពណ៌មាសដើម្បីជាការលើកហុងស៊ុយឬក៏លើករិស័យរបស់យើងឲ្យកាន់តែល្អប្រសើរមានរិទ្ធិតេជះឈ្នះអស់មារសត្រូវទាំងឡាយទាំងពួងបានអញ្ចឹងសូមធ្វើតាមខ្ញុំអ្វីដែលខ្ញុំប្រាប់មិនទៅនឹងប្រកបទៅដោយសេចក្តីជោគជ័យនិងសមតាមបំណងប្រាថ្នាដូចតទៅបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំសាញ់នៅថ្ងៃស្អែកនេះគឺរិស័យមិនឡើងមិនចុះនោះទេបាទតែកុំបារម្ភអីជាមួយនឹងការងារប្រចាំថ្ងៃគឺប្រព្រឹត្តទៅរលូនដោយសពមួយដងអញ្ចឹងបន្ថែមអំពីរិស័យមធ្យមមេដាគឺយើងមានលេខសំណាងគឺលេខ412
7ដែលជាលេខធ្វើឲ្យរិស័យរបស់បងប្អូនមកជុំទៅជាល្អបាទហើយនឹងពណ៌ដែលជាពណ៌នាំសំណាងពណ៌មានរិទ្ធិទៅជាឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងគឺពណ៌ក្រហមបាទអញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំម្សាញ់នៃថ្ងៃស្អែកនេះសូមខមមិនលេខ412ហើយពេលព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានាទៅចែកកិច្ចការងារអ្វីផ្សេងៗសូមបងប្អូនប្រើសម្លៀកបំពាក់ពណ៌ក្រហមបាទប្រើអាវក៏បានខោក៏បានដែរតែយល់អស់យើងប្រើអាវទៅបាទអាវពណ៌ក្រហមហើយខោសំពត់អីហ្នឹងពណ៌អីក៏បានដែរតែសំខាន់តែបានក្រហមអាវអញ្ចឹងទៅបាទមុននឹងយើងចេញដំណើរទៅទីឋានលានៀនហ្នឹងគឺយើងមានលេខសំណាងផងយើងមានអាយតេជះផងបាទយើងហៅថាអាយតេជះអាយនាំសំណាងធ្វើឲ្យគេមើលមកយើងហ្នឹងមានរទ្ធិអំណាចចេស្ដាខ្លាំងក្លាមានសម្លេងដោយរាជសីនិយាយស្ដីទៅកាន់ទីឋានលានៀទៅកាន់អ្នកផងដែលជាដៃគូសហការឬកងត្រាអ្វីមួយនោះគឺគេតែងតែខ្លោបខ្លាចអំណាចចេស្ដារបស់យើងគេនឹងយល់ព្រមធ្វើតាមសំណុំពររបស់យើងបាទអញ្ចឹងសូមបងប្អូនចងចាំសម្ដាប់ដូចតទៅឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរសេរថ្ងៃនេះល្អជាមជ្ឈមការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរការធ្វើដំណើរជីវិតរបស់លោកអ្នកស្ថិតនៅលើកំណត់ផ្លូវមិនសូវជាល្អប្រហែលទេមានបញ្ហាច្រើនចូលមកយីនាំជួបស្ថានភាពលំបាកបាទក្នុងថ្ងៃនេះគឺថាទាំងផ្លូវកាយផ្លូវចិត្តគឺពិបាកតែម្ដងចំពោះការងារវិញសម្រាប់ថ្ងៃនេះបញ្ហាការងារផ្ទាល់ខ្លួនគឺមានភាពភ្លឺថ្លាហើយធ្វើអ្វីតែងតែជឿនលឿនក្រនគប់បំណងត្រឡប់មកវិញបាទក្រនបាទបន្តិចចំពោះការងារការធ្វើចំនួនជួញដូរថ្ងៃនេះលោកអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកត្រូវតែក្តោបក្តាប់ឱកាសនេះឲ្យឆ្លងផុតកុំឲ្យឆ្លងផុតដោយអត់ប្រយោជន៍បាទយើងអាចប្រកបមុខរបរថ្មីថ្មីឬផ្លាស់ប្ដូរទីកន្លែងលក់ដូរក៏កាន់តែប្រសើរបើសិនណាជាក្នុងថ្ងៃនេះទីតាំងចាស់លក់មិនសូវបានយើងអាចផ្លាស់ប្ដូរទៅទីតាំងថ្មីបាននេះសម្រាប់អ្នកកើតឆ្នាំរោងឆ្នាំម្សាញ់ពីចំណាយបញ្ហាស្នេហាកំឡោះក្រមុំបើស្គាល់ចិត្តថ្លើមគ្នាយូរហើយជាឱកាសល្អបំផុតក្នុងការនិយាយគ្នាអំពីគម្រោងរៀបអាពាហ៍ពិពាហ៍បាទកុំឲ្យខាត់ពេលយូរនៅក្នុងថ្ងៃនេះយើងអាចមានសិទ្ធិមានអំណាចឬក៏យើងមានឥទ្ធិពលដើម្បីទៅនិយាយគេទុនចិត្តឬក៏គេព្រមលើកកូនឲ្យអញ្ចឹងសម្រាប់បរិះហើយសម្រាប់អ្នកដែលមានគូអ្នកដែលអត់គូសម្រាប់អ្នកដែលមានគូហើយគឺមានភាពលោកល្អើនជាមួយគ្នានៅក្នុងថ្ងៃហ្នឹងបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំម្សាញ់រាសីមធ្យមនៅក្នុងវេលាឱកាសពេលនេះក៏សូមស៊ែរនៅវីដេអូនេះមួយហើយដាក់លេខ412បាទជាលេខនាំសំណាងហើយមិនចេញដំណើរទៅទីឋាននានានិយាយស្តីកងត្រាឬធ្វើអ្វីមួយសូមពាក់ខោអាវពណ៌ក្រហមបាទសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាអាយតេជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងបន្ថែមពីលើកពីរាសីរបស់យើងមធ្យមទៅជាល្អធ្វើឲ្យអ្នកដែលជាម្ចាស់ដៃគូឬក៏ភាគីម្ខាងទៀតនោះមើលមកយើងមានរទ្ធិអំណាចតិចចេះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងយើងនិយាយអ្វីក៏គេព្រមគេស្ដាប់ធ្វើតាមយើងដែរសូមសេចក្តីប្រាថ្នារបស់បងប្អូនដែលនៅថ្ងៃស្អែកនេះសូមបានសម្រេចដូចសេចក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមីរសីនៅថ្ងៃស្អែកនេះគឺមិនល្អទេបាទគឺស្រុតចុះយ៉ាងខ្លាំងតែម្ដងតែកុំបារម្ភអីជាមួយនឹងកន្លឹះដោះស្រាយនៅបញ្ហាផ្សេងៗសម្រាប់បងប្អូនដែលកើតនៅឆ្នាំមីនៅថ្ងៃស្អែកនេះគឺយើងមានលេខនាំសំណាងហើយនឹងអាយតិចះដែលយើងបានប្រើប្រាស់ទៅតាមក្បួនតម្រារបស់បុរាណាចារ្យលោកបានចងក្រងទុកមកបាទអញ្ចឹងបងប្អូនដែលកើតឆ្នាំមីថ្ងៃស្អែកនេះសូមខមមិនលេខ7 3ដងបាទខមមិនលេខ7 3ដងហើយពាក់អាវពណ៌តិចះគឺពណ៌ស្វាយបាទអាវយើងធម្មតាហ្នឹងបាទគាត់ថាគេហៅអាវតិចះដែលស្អាតយើងពាក់ត្រូវទៅតាមក្បួនខ្នាតដែលបរាណាចារ្យលោកបានចងក្រងទុកមកបាទបានន័យថាលេខនាំសំណាងគឺធ្វើឲ្យពីគ្រោះមកជាលៀបបាទពីគ្រោះមកជាលៀបហើយអាចដែលចាស់គឺពាក់ទៅឲ្យយើងមានពន្លឺរស្មីចែងចាំងពីអាក្រក់មកល្អវិញបាទពីរិស័យសុចចុះមកមធ្យមមុននឹងយើងនិយាយស្ដីទៅកាន់ការងារអ្វីមួយចុះកងត្រាមន្ត្រីរាជការដាក់ពាក្យឬក៏ធ្វើអ្វីមួយនោះគឺយើងត្រូវពាក់
ៅពណ៌ស្វាយបានហើយកុំភ្លេច comment លេខ73ដើមដើម្បីចលេចនាំសំណាងនៅថ្ងៃស្អែកហើយពាក់អៅពណ៌ស្វាយមុននឹងចេញដំណើរទៅទីឋាននានានិយាយអ្វីមួយជាមួយនឹងដៃគូសហការកុងត្រាឬក៏ទិញដូរលក់ចេញអីយ៉ាងណាសូមធ្វើតាមអ្វីដែលខ្ញុំប្រាប់ហើយនឹងសម្ដាប់ដូចតទៅបាទឆ្នាំមីលោកអ្នកដែលកើតឆ្នាំមីធាតភ្លើងពងទេវតាស្រីដូចជាតារិស័យរបស់លោកអ្នកនៅក្នុងពេលនេះគឺស្រុតចុះតែម្ដងការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះទោះបីជាលោកអ្នកធ្វើអ្វីក៏ដោយឬក៏ខំប្រឹងធ្វើអ្វីមួយក៏ពុំបានឆ្លើយតបដោយក្តីប្រាថ្នាឡើយហើយម្យ៉ាងទៀតអ្នកដតីគេចាំតែចាប់កំហុសនិងមើលបំណាំយើងជាច្រើនអញ្ចឹងគួរតែប្រយ័ត្នប្រយែងឲ្យមែនទែនចំពោះកិច្ចការងារនៅក្នុងពេលនេះដែរឃើញថាតែងជួបបញ្ហាប្រទាំងប្រទះនិងបញ្ហាខ្លះមានការអស់បន្លាយពេលវេលានាំឲ្យធំចិត្តតិចតួចផងដែរអញ្ចឹងលោកអ្នកគួរតែមានការអត់ធ្មត់បន្តិចនៅក្នុងថ្ងៃនេះតទៅនឹងការងារការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញទោះជួញទីចិត្តឆ្ងាយមិនសូវបានផលប៉ុន្មានទេច្រើនតែខកបំណងហើយពិសេសគួរតែប្រុងប្រយ័ត្នខ្លាចមានចំនួនកាត់ឡើងវិវាទជាមួយនឹងអ្នកតូចអ្នកធំព្រោះកាលណាបើសិនណាជាយើងធ្វើចំនួនហ្នឹងឲ្យវាពីតូចទៅធំអាចនឹងមានបញ្ហាអញ្ចឹងគួរតែជៀសវាងការប្រកែកតមត់តកជាមួយនឹងអ្នកដទៃបញ្ហាស្នេហាប្រុសស្រីមានដំណើរថយក្រោយនឹងមិនងាយកាត់បញ្ហាចម្រងចម្រាស់ណាស់បាទអញ្ចឹងមិនអត់មានភាពរីកចម្រើនទេមានតែការអន់ថយឬក៏មានវិវាទជាមួយគ្នាចម្រងចម្រាស់បញ្ហាជាមួយគ្នាជានិច្ចនៅក្នុងថ្ងៃនេះអញ្ចឹងគួរតែរកវិធីសាស្ត្រដើម្បីដោះស្រាយមិននិយាយរកគ្នាឬក៏យើងទៅកន្លែងណាមួយឬក៏បបួលគ្នាទៅញ៉ាំអីទៅបង្កើតជាចំណងមិត្តភាពយល់យោគគ្នាទៅវិញទៅមកទើបជាការប្រសើរបើមិនអញ្ចឹងទេនៅផ្ទះដេករៀងៗខ្លួនទៅក៏ជាការដោះស្រាយម្យ៉ាងដែរបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំមមីរាសីមិនល្អនៅថ្ងៃស្អែកនេះសូមឲ្យជួបតែនឹងលាភសំណាងមានងៅហេងកុំភ្លេចស៊ែរវីដេអូនេះដាក់លេខ73ដងហើយមុននឹងចេញដំណើរពេលព្រឹកហ្នឹងសូមពាក់អាវដែលចាស់គឺអាវពណ៌ស្វាយដើម្បីជាអាវជប៉ុននាំសំណាងដល់បងប្អូនធ្វើឲ្យពីគ្រោះមកជាលាភវិញនិយាយស្តីទៅកាន់អ្នកភូមិផងរបងជាមួយឬក៏ទៅកាន់ទីឋាននានាចុះកុងត្រាទិញដូរលក់ចេញនឹងយ៉ាងណាគឺបានសម្រេចដោយសេចក្តីប្រាថ្នាដៃគូសហការរស៊ីជាមួយយើងឬក៏អ្នកដតីមើលមកយើងគឺមានអំណាចឫទ្ធិខ្លាំងក្លាបាទបើថាយើងស៊ែរវីដេអូនេះមួយដាក់លេខ73ដងបូករួមជាមួយនឹងអាយដេចាស់ធ្វើឲ្យអ្នកដែលគេមើលមកយើងមកគឺមានឫទ្ធិអំណាចមានពន្លឺធ្វើឲ្យគេជឿទុកចិត្តស្លងជាមួយនឹងសម្ដីរបស់យើងតែម្ដងបាទអញ្ចឹងសូមឲ្យបងប្អូនដែលកើតនៅឆ្នាំមីនៅថ្ងៃស្អែកនេះប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាបាទបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមេរាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរបាទគឺរាសីមធ្យមបាទបន្ថែមពីរាសីមធ្យមនេះដែរគឺមានលេខសំណាងសម្រាប់យុទ្ធយងបងប្អូនឲ្យពីមធ្យមទៅជាល្អនោះគឺលេខ1 3ដងបាទ111អញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំមមែសូមខមមិនលេខ111នេះហើយនឹងពេលព្រឹកឡើងសូមពាក់អាវនៅពណ៌ទឹកក្រូចបាទមុននឹងចេញដំណើរទៅទីឋាននានាឬក៏និយាយកិច្ចការងារអ្វីមួយទិញដូរលក់ចេញឬក៏កុងត្រាក្រុមហ៊ុនឬក៏ដាក់ពាក្យប្រឡងមន្ត្រីរាជការអីនឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចដើម្បីជាពណ៌ងៅហេងពណ៌អាវតេជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យអ្នកដែលជាដៃគូរបស់យើងឬក៏សមាជិកនៅក្នុងទីនោះមើលមកយើងមកមានឫទ្ធិអំណាចមានពន្លឺនិយាយស្ដីទៅកាន់អ្នកដទៃគឺគេយល់ស្របយល់ព្រមនឹងធ្វើតាមអ្វីដែលយើងបានសន្និមពោគេនោះបាទអញ្ចឹងសូមកុំភ្លេច comment លេខ111ហើយនឹងแชร์វីដេអូនេះទៅដាក់លេខ111នេះចេញទៅបាទសូមសម្ដាប់ដូចតទៅឆ្នាំមមែសម្រាប់លោកអ្នកដែលកាត់ឆ្នាំមមែធាតមាសពងទេវតាស្រីរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះលោកអ្នកកាត់ឆ្នាំមមែដែលចូលខែនេះដូចជាតារិស័យរបស់លោកអ្នកនៅល្អប្រសើរហើយទោះបីជាធ្វើអ្វីតែងតែជឿនលឿនទៅមុខសន្សឹមជានិច្ចបាទសម្រាប់ការងារប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរ
ចំពោះដំណើរជីវិតរបស់លោកអ្នកងាយជួបបញ្ហាត្រូវគេវាយប្រហារដូច្នេះក៏បីប្រយ័ត្នប្រយែងការងារដោយមិនត្រូវធ្វើឲ្យមានកំហុសច្រើនឡើយបាទប្រយ័ត្នតិចទៅការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលកម្រៃណាស់ឯការជួញដូរទីចិត្តឆ្ងាយទៀតសោតកើតមានភាពរកម្មរកុសច្រើនបញ្ហាស្នេហាប្រុសស្រីគឺតែងតែកើតមានជារឿងរកម្មរកុសចិត្តនិងពិសេសចង់កុំចង់ចាញ់ឈ្នះគ្នាបាទអញ្ចឹងយើងត្រូវចេះយល់ចិត្តគ្នាតិចតួចសម្រាប់ឆ្នាំមេថ្ងៃនេះគួរតែមានការប្រយ័ត្នប្រយែងឲ្យមែនតែនបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតនៅឆ្នាំមេនេះសូមឲ្យប្រកបតនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេចแชร์នៅវីដេអូនេះដាក់លេខ111ហើយមុននឹងចេញដំណើរទៅទីឋាននានាស្លៀកពាក់សម្លៀកបំពាក់ពណ៌ទឹកក្រូចបាទមុននឹងនិយាយស្តីឬក៏ចុះកងត្រាទិញដូរលក់ចេញនឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចសូមឲ្យប្រកបនៅសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំវករាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរបាទតែមិនជាអ្វីទេការងារសប្តាហ៍ថ្ងៃប្រកបទៅដោយរលូនបាទនៅថ្ងៃស្អែកហ្នឹងគឺដូចជាធម្មតាអញ្ចឹងបងប្អូនកុំភ្លេច comment លេខសំណាងរបស់យើងគឺលេខ859នៅក្នុង channel នេះហើយកុំភ្លេច share វីដេអូចេញទៅដាក់លេខ859នៅពេលព្រឹកឡើងបងប្អូនមុននឹងចោចចេញយត្រាទៅទីឋាននានានិយាយស្ដីចោចចាឬក៏កងត្រាទិញដូរលក់ចេញនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌លឿងឬពណ៌លឿងក្រមៅបាទពណ៌លឿងរៀងក្រមៅអត់ដឹងថាពណ៌របៀបម៉េចទេបងប្អូនអាចពិចារណាដោយខ្លួនឯងទៅនេះជាបុរាណាចារ្យលោកបានពោលថាពណ៌លឿងក្រមៅឬក៏ពណ៌លឿងចាស់អីអញ្ចឹងណាបាទលឿងចាស់យន្តតែមិនរៀងសុទ្ធទេអាចជាពណ៌ខ្លាញ់ក្តាមឬក៏ពណ៌យ៉ាងម៉េចយើងអត់ដឹងដែរលឿងក្រមៅហ្នឹងអញ្ចឹងបងប្អូនពាក់អាវលឿងក្រមៅហ្នឹងទៅដើម្បីជាពណ៌លើករាសីរបស់យើងពីមធ្យមទៅល្អធ្វើឲ្យបងប្អូនមានឫទ្ធិទៅជះឈ្នះអស់មារស្ត្រីទាំងឡាយទាំងពួងប្រកបទៅដោយភាពរុងរឿងល្បាញ់ល្បីភាគីដែលនិយាយជាមួយយើងឬក៏អ្នកដតីមើលមកយើងគឺមើលមកដូចមានអំណាចមានពណ៌ស្រស់ឆើតឆាយធ្វើឲ្យគេយល់ព្រមទៅតាមសំណុំពររបស់យើងឬក៏ការកងត្រាអ្វីមួយនឹងធ្វើឲ្យគេសម្រេចចិត្តលឿនលឿនយល់ព្រមជាមួយនឹងយើងតែម្ដងបាទអញ្ចឹងសូមបងប្អូន complete comment លេខ859ហើយនឹងចេញដំណើរទៅណាទៅណីពាក់អាវពណ៌លឿងនៅព្រឹកថ្ងៃស្អែកនេះបាទលឿងក្រមៅអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំវកសម្រាប់លោកអ្នកដែលកើតឆ្នាំវកធាតុដែកពងយៈប្រុសរាសីថ្ងៃនេះល្អជាមធ្យមទាំងប្រុសស្រីនៅក្នុងថ្ងៃនេះលោកអ្នកមិនត្រូវយកខ្លួនបៀតបៀនក្រុមមនុស្សចាត់ប្រទេបាទឬមានគំនិតលោភលន់ឬមានគំនិតលោភលន់ឡើយពីព្រោះថាគេងាយនាំទុកមកឲ្យជាងសពមួយដងបាទសម្រាប់ថ្ងៃនេះទោះបីជាមានអ្នកដតីមកសុំស្នាក់នៅអាស្រ័យឬក៏ជួយយកអាសាគេក៏គួរកុំឲ្យគេស្នាក់នៅអីបើសិនជាអាចឲ្យជាលុយកាក់ឬក៏ទិញរបស់របរឲ្យគេហើយចាញ់ពីផ្ទះយ៉ាងទៅបាទហើយកុំឲ្យមានចិត្តលោភលន់ត្រូវធ្វើបុណ្យសន្សំកុសលឲ្យបានច្រើននៅក្នុងថ្ងៃនេះសម្រាប់អ្នកដែលកើតឆ្នាំវងចំពោះការងារប្រចាំថ្ងៃក្នុងពេលនេះដែរការប្រកបការងារកុំសង្ឃឹមលើអ្នកដតីពេកពីព្រោះថាផលអាក្រក់ងាយកើតឡើងចំពោះខ្លួនឯងណាស់បាទយើងត្រូវឲ្យមានចំណេញចំណេះក្នុងខ្លួនកុំសូវសង្ឃឹមគេពេកក្នុងថ្ងៃហ្នឹងការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះវិញជួបការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាហើយពិសេសប្រយ័ត្នមានចំនួនវិវាទណាមួយកើតឡើងត្រូវប្រឈមមុខនៅគ្រាខាងមុខបាទនៅពេលដែលយើងធ្វើអ្វីមួយក្នុងពេលហ្នឹងវាអាចនឹងមានបញ្ហាទាស់ទែងប្រជែងខ្វែងគំនិតគ្នាឬក៏អ្នកដែលនៅជាមួយអ្នករស់ស៊ីជាមួយគ្នាហ្នឹងមានការប្រជែងចំណានឈ្នះយើងអញ្ចឹងបើសិនជាមានរឿងហ្នឹងកើតឡើងយើងត្រូវតមកតាមកឬក៏អត់ធ្មត់បន្តិចទៅកុំឲ្យវាមានបញ្ហាកើតឡើងទៅថ្ងៃមុខទៀតអញ្ចឹងណាបាទបញ្ហាស្នេហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការងារមានការងាយទាំងថ្នាក់ថ្នាក់និងក៏ជាក៏ងាយនឹងត្រូវរើដែរបាទនៅក្នុងពេលនេះសម្ព័ន្ធស្នេហាប
bạn đã thang nghe ngọt ngố còn nghe nâng luôn tập chập trời đài chung phụ bánh hà sinh hà chẳng bờ mình ca thân năng thân nạc nha dân ná dân trời chạy dọa chạy sạy nha hai cơ xâm rục nha tạm năng tây để chung phụ nha đài cắt chân nằm vô bà chì chông cơ đi cơ xông sinh sự tiếp bối chạy sẽ xuất đấy chạy dân mạng cơ đọ bóng phôn cực nha ở bàn xâm rạch nơi sức đầy bật nà riêng riêng khuôn xâm rạp bóng phôn đại cát chân nằm vốt biên lý xây mặt chung xong complex xe nơ video này đã lấy bàm bày rồi hà sập bàm bốn chì môi nâng ca xâm liệt bàm bẹp bò lương cỏ mạng được thằng ngày xảy ní môn nâng chanh đầm ná tên là dây ca nghe con trá rì co tình đồ lụa chanh nâng dân ná xong bài bàn xâm rạch đô sức đầy bật nà bàn bạn xem ra bóng phôn đại ca chân nam rực ca nơi thằng ngày xảy ní để xây mình lãng hay còn mình cho đáng cứ mặt chung bạn tại công bà đồng ấy chung môn năng ca nghe được xì bạch chăm thằng ngày bật bật tây giang rực luôn đôi sọc mùi đoàn chăng hay ở xem ra bóng phôn đại ca chân nam rực ca để xây mặt chung ní dương miên lệnh nằm xâm náng cứ lệ bóng mùi rồi đọc bạn chẳng lệnh năng thư ai dương prai bì mặt chung tây chìa lọ chẳng bóng phôn đại ca chân nam rực ca để xây mặt chung nơi thằng ngày xảy ní complex comment lấy 610 hay share video này chẳng tới đã lấy 610 bốc rung chung môi nâng po xâm nàng đại thư vừa ở dương mê rơ thi tới chia chân này ở mê sơ trời tăng lại tăng buôn môn nâng chẳng tới nơi dây đầy ca nghe rưu bà cọp ca nghe vầy vầy tình chô lụa chánh công tra rưu cò bà lọng chô cò la mình chí mình trầy rích ca ấy nâng dân ná xông bóng phôn complex bẹ ai po bài tón rưu cò po bà hay đại chỉ ai tới chắc chắn là ông miền sơn tây tăng lại tăng buông này dây đây tới cành kế được cái thừa vây môi tới cành đã tới kế miền ca nhập nhai mưa mà dương đôi miền bên dưới tới chắc mưa mà dương đôi chỉ cô ai tổ chức anh đã sờ lạnh đôi bao năm phồn chẳng chẳng bao phồn complex comment lấy bầm mùi rồi đáp năng xem video này chẳng tới đã lấy bầm mùi rồi đáp hai complex bị áo và bài tấn được bỏ bà phê tên này dây cái ca nghĩa rưu cò bà lòng mặt trời rích ca ê năng dân á xông tam đàn sẵn đạp đôi tờ tầy năm rồi ca xâm rạp bóng phô ôn đại ca năm rồi ca thiệt đáy bông dạ bó ngày nay rồi xây lõm chi mà xùm ca rôn nơi khăn ông lòng bên này ông nói phá lõ tiền bánh hà kịch ca nghĩa nâng bánh hà bạc ca cứ miên ca đi chấm ra đột lo chiên từ mốc còn có đây chiên môn bình hà chấm này ca nghĩa ca bạc cọp ca nghĩa là bỏ lục nữa có bạc xa cô xong hay bà tốt bay thưa vậy có tăng tầm miên ca đi chấm ra đột lo sân xâm từ mốc chiến này chấm này ca thưa chấm nuôi chuyên đô nạ bạc cọp là bỏ đọc xì chuyên đô bà chẳng xa là bằng chuyên ngay có tăng tập đó phá lọ lọ một bánh phòng đài bánh hà sân hà sẽ có đầy sân hà cầm lọc cầm mống miền ca chuyên lươn từ mục nâng miền phiếp sọt sái lọ bạc bầy nà bà xâm đạp đạc ca chăm đạc ca thay nét thưa ấy cơ bản lọ đại bản bà thị trông coi nhất nhóm bà xâm sẽ tập bố chơi sẽ đầy xuống sẽ đầy chơi dân mạng cơ đọc bóng phố đại ca chăm đạc ca để xây mật chung nơi tháng ngày xa ní xong công plex xa video này chẳng tới đã lấy bà mùi rồi đắp hai môn nâng thưa vầy mũi cho chân dịch ra bị kê hạ than tới bật láng xong bị ác bò bạch tăng rưu bò bà phát đầy chạy tới chắc chân nè ô mê sẽ trời tăng lại tăng buông bà cọp càng nghe vầy vầy bàn xâm rạch đô dịch đầy bật nà bà xâm rạp bóng phô ôn đại ca nơi chân nằm cho nơi thằng ngày xảy ní cứ để xây khu phô trọt đại tâm bà đòn bà bà cọp ca nghe vầy vầy tên tập bàn xâm rạch đồ chơi kết đầy bà thân à bàn thaym phí lưu đi xây khu phô nơi tiết cứ dừng mình lệch nằm xâm nàng đọc bóng phô ôn complex comment lệch bày rồi xam sắp rằm bày hay xe video này chân tớ đã lệch bày rồi xam sắp rằm bấy chìa môi nồng bó nằm xâm nàng chìa bó ai tê chết chân à ôm mê sẽ trời tăng lại tăng phương đại bóng phô ôn môn nâng chân đầm nà tư tì thàn liền ní như dây đây thưa ca nghe mình trầy đi chá tinh cho lụa chánh con tra gà là mình chí và lòng cho dân ná xong complex bị áo bò mía rưu cò bò xoay nơi thằng ngày xảy nơi bàn chẳng ngờ xong bông phá ôn thưa ta mà vậy được nhóm bàn bạp hái xong rừng chăm tất xin là chị bàn tỏ tờ chân nắm cho xong rạp bông phá ôn đặc ca chân nắm cho thiệt đấy bông dạ xảy thằng ngày này để xây khu phô thật đạt tầm mặt đòn ca rô nơi thằng ngày này bà lúc nãy chẳng cho cha vầy mối tàn tại ai tầm lúc tầm lý nâng xâm rạch đối cái đầy bầm nông bông bật thân bàn trên này trong này càng nghĩa đời xa đuông dịch ta được xây ra bỏ lúc nãy khắp buộc mà lọ hái phát đọc phá lọ xâm rạp lúc nãy xâm rạp càng nghĩa bàn hài bị bước thà
ផលល្អតែងតែឆ្លើយតបមកវិញយ៉ាងកក់ក្ដៅចំណែកការធ្វើចំនួនជួញដូរបើអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះមិនថាការជួញទីចិត្តទីឆ្ងាយសក្តីសុខដុមរមនាអាចប្រមូលភោគផលចូលផ្ទះវិញគួរជាទីគាប់បំណងបញ្ហាស្នេហាកំឡោះក្រមុំមិនត្រូវឆ្លក់វង្វេងទៅលើរឿងកាមគុណប្រជុលខ្លួនពេកទេអាចនាំទុកដល់ខ្លួននៅថ្ងៃមុខបានបាទយើងកុំឲ្យលងខ្លួនទៅជ្រុលពេកយើងលមនលមមទៅបានហើយចំពោះស្នេហាបើថាស្រឡាញ់គ្នាខ្លាំងយកឲ្យម៉ែឪចូលស្ដីដណ្ដឹងតែម្ដងទៅបាទនេះសម្រាប់អ្នកកើតឆ្នាំចជាចុងក្រោយខ្ញុំបាទសូមសេចក្ដីពរជ័យសិរីសួស្ដីជ័យយមង្គលដល់បងប្អូនដែលកើតនៅឆ្នាំចរិស័យខ្ពស់នៅថ្ងៃស្អែកនេះសូមកុំភ្លេចแชร์វីដេអូនេះចេញទៅដាក់លេខ338ហើយមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកនេះសូមកុំភ្លេចពាក់អាវពណ៌មាសឬពណ៌ស្វាយដែលជាអាចទៅចាស់ឆ្នាំអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យគេចូលចិត្តអាណិតស្រឡាញ់ហើយយល់ព្រមតាមអ្វីដែលយើងបាននិយាយឬក៏បានសំណូមពរដូចសេចក្តីប្រាថ្នាបាទសូមឲ្យបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាមានលាភមានយសសិរីសួស្តីចៃមង្គលពេញមួយថ្ងៃតែម្ដងបាទបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុររាសីនៅថ្ងៃស្អែកនេះមិនចុះមិនឡើងទេគឺរាសីមធ្យមបាទរាសីមធ្យមមិនចុះមិនឡើងទេតែយើងមានលេខសំណាងដែលជាលេខនាំហុងស៊ុយធ្វើឲ្យបងប្អូនពីមាធ្យមទៅជាល្អវិញបាទជាមួយនឹងពណ៌សំណាងឬក៏ពណ៌តេជះឈ្នះអស់មេស្ត្រីទាំងឡាយទាំងពួងបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុលធាតុពងមនុស្សស្រីនៅក្នុងថ្ងៃស្អែកនេះសូមខមមិនលេខ665ដែលជាលេខនាំសំណាងបាទហើយแชร์វីដេអូនេះចេញទៅដាក់លេខ665ជាមួយនឹងព្រឹកឡើងបាទថ្ងៃស្អែកឡើងលោកអ្នកមុននឹងរៀបចេញចរយាត្រាទៅណាមកណាកុំភ្លេចពាក់អាវពណ៌ទឹកប្រាក់បាទកុំភ្លេចពាក់អាវពណ៌ទឹកប្រាក់មុននឹងចរចេញយាត្រានិយាយស្ដីទៅកាន់មនុស្សជុំវិញខ្លួនជាមួយនឹងការលក់ដូរទិញចូលលក់ចេញឬក៏ប្រឡងមន្ត្រីរាជការឬក៏កងត្រាអ្វីមួយចំពោះអ្នកដែលនៅជុំវិញខ្លួនបាទអញ្ចឹងសូមរងចាំសំដាប់ដូចតទៅឆ្នាំកុលសម្រាប់លោកអ្នកដែលកើតឆ្នាំកុលធាតុទឹកពងមនុស្សស្រីរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរបើធ្វើអ្វីក៏ដោយចូលប្រយ័ត្នប្រយែងប្រយ័ត្នចាញ់បោកគេហើយត្រូវប្រយ័ត្នចំពោះមនុស្សដែលមកពីចម្ងាយបាទអ្នកដែលបោកយើងមិនប្រកាសថាអ្នកនៅចិត្តយើងទេអ្នកឆ្ងាយក៏អាចបោកយើងបានដែរអញ្ចឹងអ្នកចិត្តក៏បោកអ្នកឆ្ងាយក៏បោកយើងចង់និយាយពាក្យមាត់ថាមិត្តស្រួលទប់ទល់សត្រូវស្រួលទប់ទល់តែមិត្តផងសត្រូវផងគឺពិបាកទប់ទល់ណាស់អញ្ចឹងយើងគួរតែប្រយ័ត្នមែនទែននៅក្នុងថ្ងៃហ្នឹងបាទពិសេសខែចាញ់បោកគេគេយើងប្រយ័ត្នប្រយែងតិចទៅចំពោះបញ្ហាការងារដល់ឡែកនៅក្នុងថ្ងៃនេះដែរការប្រកបការងារពុំសូវមានអ្វីប្រែប្រួលផ្លាស់ប្ដូរទេគឺដូចតែសັບដងចឹងពីម្សិលមិញមិញថ្ងៃនេះគឺចឹងឯងមិនមានបញ្ហាទេតែឃើញថាមកម្សិលមិញវាអន់ថ្ងៃនេះក៏វាខនបានដែរយើងគិតតែប៉ុណ្្នឹងទៅបានដែរការធ្វើចំនួនជួញដូរមានការប្រែប្រួលផ្លាស់ប្ដូរឥតឈប់ឈរនេះទេត្រូវប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបអាចជៀសផុតពីចំនួនណាមួយកាត់ឡើងជាមួយក្រុមមនុស្សនៅក្បែរខ្លួនឬសំបីតែមនុស្សមកពីចម្ងាយវាត្រឹមត្រូវហើយសម្រាប់អ្នកដែលជាការរកស៊ីវាសំខាន់ទៅលើសម្ដីគេថាអណ្ដាតជាអាចកន្លងបានសុខទុក្ខផងក៏ព្រោះអណ្ដាតអញ្ចឹងបើសិនណាជាយើងធ្វើចំនួនជាមួយនឹងអតិថិជនឬក៏អ្នកមកពីចង្អាយអីវាដាច់ម៉ូចហើយបាទឬក៏អាចនឹងមានដំណោះពាក្យសម្ដីជាមួយនឹងអ្នកលក់ដូចគ្នាក៏បានដែរអញ្ចឹងយើងគួរប្រយ័ត្នប្រយែងបន្តិចរឿងសម្ដីហ្នឹងបញ្ហាស្នេហាគូក្រងប្តីប្រពន្ធគូស្នេហ៍កំឡោះក្រមុំពោះម៉ាយមីម៉ាយក្តីនោះពុំសូវយករឿងចាស់មកកុំសូវយករឿងចាស់មករយាច្រើនពេកវាការចំនួនវិវិតរស់នៅមិនល្អទេបាទវាមិនសុខសានណាគេថាគូដេកកុំដាស់រឿងចាស់កុំលឹកអញ្ចឹងរឿងណាដែលវាអត់ប្រយោជន៍កន្លងផុតទៅហើយគូកុំរំលឹកវិញបាទយើងព្យាយាមរំលឹកនៅអតីតកាលណាដែលល្អល្អអតីតកាលណាដែលមិនល្អយើងបោះបង់ចោលទៅបើមិនអញ្ចឹងទេលោកអ្នកនឹងផ្ដល់នៅផលវិបាកឬក៏ឆ្លោះតោះតែងគ្នាមើលមុខគ្នាមិនត្រង់ដោយសារតែយករឿងអត់ប្រយោជន៍ហ្នឹងយកមកនិយាយដដែលដដែលធ្វើឲ្យមានបញ្ហាទាំងអស់គ្នាអញ្ចឹងបាទអញ្ចឹងគួរតែប្រយ័ត្នប្រយែងពាក្យសម្ដីកាយវិការឬក៏រឿងចាស់អីហ្នឹងកុំយករំលឹកឲ្យសោះនេះសម្រាប់អ្នកដែលកើតឆ្នាំកុល
ាទសម្រាប់ជាចុងក្រោយនេះសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុលនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនគ្រប់គ្នាឲ្យប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាកុំភ្លេចស្ដាប់វីដេអូនេះចេញទៅដាក់លេខ665ហើយនឹងព្រលឹមឡើងមុននឹងចេញដំណើរទៅទីឋាននានាកុំភ្លេចពាក់អាវទឹកប្រាក់ដើម្បីជាអាយជពលលើកសិរីសួស្តីជ័យយមង្គលដល់បងប្អូនគ្រប់គ្នាសូមឲ្យបងប្អូនប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទបាទគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបាទសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់សំដាប់ហើយហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទេដើម្បីមានជោគជតារិស័យថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាកាសពេលដែរខ្ញុំសូមជូនពរសិរីសួស្តីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហោចូលលៀបជោគជ័យសិរីសួស្តីកែឈ្មោះលបាញ់លបីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា